ខ្ញុំមកពីប្រទេសសិង្ហបុរីហើយនៅគេមកនៅក្នុងនៅក្នុងប្រទេសកម្ពុជានេះជាមួយភ្ញៀវច្រើនទៀតមានក្រុមស្រីប្រទីនោះទីនោះហើយមានជនជាតិសិង្ហបុរីផ្សេងៗទៀតគេទាំងអស់គ្នាមានសាយសិបប្រាំមួយនាក់ដូច្នេះសូមបងប្អូនសូមស្វាគមន៍គេផង Very good. I hope you understand.
Oh,
Hallelujah.